សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរជួបជាមួយនឹងខ្ញុំបានម្ដងទៀតហើយហើយខ្ញុំបាននឹងយករឿងមួយដែលមានចំណងជើងថា The Edge of Innocence ចង់ដឹងថាសាច់រឿងវាទៅយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាទៅបានរូបភាពគឺបានចាប់បញ្ចាំងអំពីតួអង្គឯករបស់យើងតែម្ដងគាត់នឹងគឺមានឈ្មោះថាកាំងឆានកំពុងតែជិះម៉ូតូឡើងលើស្ពានដោយល្បឿនលឿនមែនតែនរំពេចនោះស្រាប់តែឡាននៅខាងមុខគាត់ក៏បានធ្លាក់កង់ឡានមកដោយល្បឿនលឿនពេកគាត់មិនអាចគ្រប់គ្រងល្បឿនខ្លួនឯងបានឡើយហើយក៏បានដួលម៉ូតូនឹងបោកទៅនឹងស្ពានទៅហើយកាំងឆានក៏មានរបួសធ្ងន់ផងដែរកាំងឆានបានទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមួយកន្លែងដែលមានមិត្តភក្តិរបស់លោក2នាក់គឺតែងតែទៅមើលថែទាំលោកជារៀងរាល់ថ្ងៃគឺកញ្ញាសូលីហើយនិងខាងប្រុសគឺមានឈ្មោះថាឆាវយីនៅក្នុងបន្ទប់នោះគឺមានអ៊ំប្រុសម្នាក់ដែលគាត់ស្នាក់នៅបន្ទប់ជាមួយគ្នាផងដែរអេដមីនសូមបត់ប្រាប់ឈ្មោះពីព្រោះតទៅរបស់គាត់នឹងគឺវាមិនសំខាន់ពួកគេទាំងពីរនាក់នឹងក៏បានសន្និធិគ្នាណែនាំគ្នាទៅវិញទៅមកអីអញ្ចឹងទៅបើនិយាយអំពីកញ្ញាសូលីវិញគឺតែងតែមើលថែទាំលោកយកចិត្តទុកដាក់ទៅលើលោកមែនតែនថ្ងៃមួយកាំងឆានក៏បានសម្លឹងទៅតាមមួយក៏បានឃើញនារីម្នាក់ដែលមានសម្រស់ស្អាតស្អាតមែនតែនគាត់នឹងក៏បានយកទូរស័ព្ទរបស់ខ្លួនមកថតហើយក៏សូមមើលមុខរបស់នាងទៀតគ្រាន់តែឃើញភ្លាមគាត់មានអារម្មណ៍ក្រាស់ទៅលើនាងបាត់ទៅហើយលោកក៏បានខលទៅកាន់មិត្តភក្តិរបស់ខ្លួនគឺជាលោកឆាវយីនឹងឯងថារូបគេនឹងសុំខ្ចីកែវយិតសិនដើម្បីមកមើលសត្វហើរកំសាន្តអារម្មណ៍អីអញ្ចឹងទៅថ្ងៃបន្ទាប់មកអ្នកគ្រូពេទ្យក៏បាននាំអ៊ំប្រុសម្នាក់នឹងដើម្បីទៅចាក់ថ្នាំនៅអាជន់ខាងក្រោមជាឱកាសល្អកៅឆានក៏បានយកកែវយិតរបស់ខ្លួននឹងទៅឆ្លោះមើលផ្ទះរបស់នាងដំបូងឡើយលោកក៏បានឃើញឪពុករបស់នាងកំពុងតែនិយាយទូរស័ព្ទបន្ទាប់មកគេក៏បានឆ្លោះទៅមើលបន្ទប់របស់នាងដែលជាក្រាស់របស់ខ្លួននឹងដោយនាងគឺមានឈ្មោះថាយិនយីគុនក៏បានសន្យានឹងខ្លួនឯងថានឹងតាមស្រឡាញ់នាងឲ្យបានបន្ទាប់មកកៅឆាននឹងគឺតែងតែលួចមើលនាងជារៀងរាល់ថ្ងៃភ្លាមនោះស្រាប់តែមានគណនីចម្លែកមួយក៏បានផ្ញើសារមកកាន់គាត់នៅពេលនោះកៅឆានក៏បានឆ្លើយទៅវិញថាអ្នកនឹងគឺជាស្រីឬក៏ជាប្រុសស្រាប់តែគណនីចម្លែកនោះក៏បានឆ្លើយទៅវិញថារូបគេនឹងនៅហាងកាហ្វេភ្លាមនោះលោកក៏បានសម្លឹងទៅមើលហាងកាហ្វេនឹងទៅថ្ងៃបន្ទាប់មកកៅឆានក៏បានទៅមើលនៅក្នុងបន្ទប់របស់នាងក៏ស្រាប់តែបានឃើញនាងរៀបនឹងដោះអាវចេញទៅហើយប៉ុន្តែចង្រៃអីស្រាប់តែនាងក៏បានទៅបិទអីអាវៀងណននឹងវិញទៅហើយនៅពេលដែលបើកមកវិញគឺនាងក៏បានផ្លាស់ប្ដូរសម្លៀកបំពាក់រួចរាល់ហើយបន្ទាប់មកនាងក៏បានលាបឡេហើយនឹងបានចេញដំណើរទៅក្រៅជាមួយនឹងគ្រូសាស្ត្ររបស់នាងត្រង់ពេចនោះស្រាប់តែមានបរិសុទ្ធម្នាក់ដែលជាអ្នកធ្វើការនៅហាងកាហ្វេនោះក៏បានមកឈប់នៅមុខផ្ទះរបស់នាងនឹងហើយមើលទៅគេនឹងគួរឲ្យសង្ស័យមែនតែនលុះដល់ពេលយប់ឡើងកាំងឆានក៏បានឆ្លោះមើលម្ដងទៀតក៏បានឃើញឪពុករបស់នាងនឹងគឺកំពុងតែវាយធ្វើបាបទៅលើម្ដាយរបស់នាងជាខ្លាំងហើយនាងនឹងក៏បានលើកម្ដាយរបស់នាងឡើងនិងបាននាំម្ដាយរបស់ខ្លួននឹងចូលទៅក្នុងបន្ទប់របស់ខ្លួនទៅបន្ទាប់មកនាងនឹងក៏បានចេញទៅវិញនៅគណៈពេលនោះនាងក៏បានយកកំបិតមកចាក់សម្លាប់ឪពុករបស់នាងយ៉ាងសាហាវតែម្ដងទៅកំពុងតែស្លងអារម្មណ៍ផងស្រាប់តែអ៊ំប្រុសម្នាក់នោះក៏បានទាញកែវយឹតខ្លួនហើយក៏បានថាគាត់នឹងសុំមើលផងពីព្រោះតែគាត់បានគិតថាកៅឆានឹងគឺកំពុងតែលួចមើលស្រីស្រីផ្លាស់ខោអាវងុយទឹកហើយបន្ទាប់មកកៅឆានឹងក៏បានកញ្ឆក់កែវយឹតនឹងយកមកមើលវិញហើយអ៊ំប្រុសនោះក៏គាត់មិននិយាយស្ដីអីដែរប្រហែលជាគាត់មើលទៅកៅឆានឹងដូចជាខឹងនឹងខ្លួនហើយគាត់ក៏បានទៅដេកទៅស្រាប់តែលោកក៏បានឆ្លោះមើលម្ដងទៀតក៏បានឃើញនាងហើយនឹងម្ដាយរបស់នាងកំពុងតែជួលសម្អាតឈាមនៅលើកំរាលព្រំពេលព្រឹកបន្ទាប់គេនឹងក៏បានឃើញបរិសុទ្ធដែលជាអ្នកធ្វើការនៅហាងកាហ្វេនឹងទៅឈប់មកផ្ទះរបស់នាងទៀតដោយអាការៈកាន់តែសង្ស័យមែនទែនលោកក៏បានអង្គុយគិតមួយសបស្រាប់តែអ្នកគ្រូពេទ្យក៏បានចូលមកនិយាយប្រាប់ថាយប់មិញនឹងលោកបានលួចមើលស្រីស្រីងុយទឹកមែនពីព្រោះតានាងដឹងដោយសារតែអ៊ំប្រុសនឹងគឺបានប្រាប់នាងមារីដែលនៅក្នុងផ្ទះនឹងគឺស្អាតស្អាតខ្លាំងណាស់លៀមនោះស្រាប់តែលោកក៏បានឆ្លើយទៅវិញថាចុះអ្នកផ្ទះមួយនឹងធ្លាប់មានរឿងធ្លាប់មានបញ្ហាអីអត់អ្នកគ្រូពេទ្យក៏អត់ឆ្លើយអីដែរហើយនាងក៏បានត្រឡប់ទៅវិញទៅចំណែកឯលោកគឺតែងតែសង្កេតទៅមើលផ្ទះនឹងហើយក៏បានឃើញសកម្មភាពផ្លែកផ្លែកហើយនៅវេលាយប់បន្ទាប់គាត់ក៏បានចេញទៅក្រៅបន្ទប់របស់ខ្លួននឹងទៀតនោះសត្វតលក៏បានឃើញអ្នកគ្រូគឺកំពុងតែបន្លែងនៅសេចក្តីស្នេហាប្រកបដោយត្រេកត្រអាលយ៉ាងខ្លាំងជាមួយនឹងបរិះដែលធ្វើការនៅហាងកាហ្វេនឹងឯងលោកក៏បានត្រឡប់នៅក្នុងបន្ទប់របស់ខ្លួនវិញគេនឹងក៏បានបន្តទៅមើលផ្ទះរបស់នាងក៏បានឃើញនាងហើយនឹងម្ដាយរបស់ខ្លួនយកសាកសពរបស់ឪពុកខ្លួននឹងទៅកប់នៅឯខាងក្រៅផ្ទះ
ជាមួយនឹងដំណក់ទឹកភ្លៀងដែលកំពុងតែធ្លាក់មកតិចៗផងដែរពេលព្រឹកកៅឆានក៏ឲ្យមិត្តភក្តិរបស់ខ្លួននឹងជូនទៅខាងក្រៅព្រាមនោះគេក៏បានឃើញអ្នកគ្រូដែលបានគិតគីលូពីយប់មិញនឹងក៏បានសម្លឹងមើលដោយកន្ទុយភ្នែកបន្តិចទៅចំណែកឯអ្នកគ្រូនោះក៏ចាប់ដានសកម្មគាត់ដោយភាពអាចកំបាំងផងដែរលោកក៏បានដើរមកជិតផ្ទះរបស់នាងហើយក៏បានសម្លឹងទៅកាន់មន្ទីរពេទ្យគឺឃើញតែមានបង្អួចតែមួយទេនេះបញ្ជាក់ថាមានតែលោកម្នាក់ទេដែលបានឃើញហេតុការណ៍កើតឡើងកាលពីយប់មិញនឹងឯងកៅឆានក៏បានចូលទៅក្នុងហាងកាហ្វេដែលនៅក្បែរនឹងគេក៏បានសម្លឹងទៅកាន់បរោះដែលជាអ្នកធ្វើការនោះដោយចង់បន្តុយភ្នែកចំណែកឯបរោះម្នាក់នោះក៏បានសម្លឹងគេដោយចង់បន្តុយភ្នែកដូចគ្នាពេលដែលគាត់ត្រឡប់មកដល់មន្ទីរពេទ្យវិញស្រាប់តែអ្នកគ្រូពេទ្យនោះក៏បានផ្លាស់ប្ដូរបន្ទប់របស់ខ្លួនដោយឲ្យលោកនឹងបដូរទៅកាន់បន្ទប់ផ្សេងកៅឆានក៏បានព្យាយាមតវ៉ារកខែតផលទៅកាន់គ្រូពេទ្យនឹងថាមិនខ្លាចខ្ញុំរាយការណ៍ពីនាងមែនហើយបានជានាងធ្វើអញ្ចឹងដាក់ខ្ញុំហើយគេនឹងក៏បានបន្តទៀតថាបើចង់ឲ្យគាត់នឹងបដូរបន្ទប់ខ្លួនគាត់នឹងសុខចិត្តចេញពីអាបន្ទីពេទ្យនឹងភ្លាមបន្ទាប់មកកៅឆានក៏បានសម្រេចចិត្តចាក់ចេញទៅហើយក៏បានលាអំប្រុសម្នាក់នឹងដែលគេនៅក្នុងបន្ទប់ជាមួយគ្នានឹងឯងដើម្បីសម្រាប់ព្យាបាលបន្តនៅក្នុងបន្ទប់របស់ខ្លួនវិញពេលនៅក្នុងបន្ទប់តែពីរនាក់មិត្តភក្តិរបស់ខ្លួនគឺកៅឆាននឹងឯងក៏បានជំរុញទឹកចិត្តឲ្យឆៅយីនឹងសារភាពស្នេហ៍ទៅកាន់កញ្ញាសូលីប៉ុន្តែឆៅយីដូចជាមិនទាន់មានភាពក្លាហាននៅឡើយទេពីព្រោះតែលោកនឹងគឺស្រឡាញ់ទៅលើកញ្ញាសូលីនឹងជាខ្លាំងបន្ទាប់មកឆៅយីក៏បានចេញទៅវិញកៅឆាននៅតែម្នាក់ឯងក៏បានមើលសមុទ្រហើយក៏បានឃើញសមុទ្រមួយដែលបានសរសេរថាកុំប្រាប់អ្នកណាឲ្យសោះអំពីអ្វីដែលខ្លួនបានឃើញបើមិនអញ្ចឹងទេលោកច្បាស់ជាមានគ្រោះថ្នាក់ជាមិនខានបានធ្វើឲ្យលោកមានការឆ្ងល់ជាខ្លាំងថាអ្នកណាជាអ្នកសរសេរសមុទ្រនឹងបន្ទាប់មកទៀតជើងរបស់លោកក៏បានជាសរសើរឡើងវិញគេនឹងក៏បានដើរមកមើលផ្ទះរបស់ក្រាស់របស់ខ្លួននឹងគឺកញ្ញាឈិនយីនឹងព្រមនោះកញ្ញាឈិនយីក៏បានដើរកាត់លោកនៅគណៈពេលដែលរត់ឆ្លងផ្លូវនាងប៊ីនឹងកង់គីទៅហើយបានធ្វើឲ្យនាងនឹងជ្រុះអីវ៉ាន់ទៅក៏ប៉ុន្តែដោយសារតែនាងមើលទៅដូចជាបញ្ញាខ្លាំងពេកក៏បានរឹសមិនអស់ហើយនៅសល់របស់មួយហើយនឹងបានឡើងឡានចេញទៅបាត់ទៅហើយកៅឆានក៏បានទៅរឹសវាយកមកទុកនៅក្នុងខ្លួនរបស់គាត់ទៅបន្ទាប់មកគេក៏បានលួចចូលនៅក្នុងផ្ទះរបស់នាងដោយលោកនឹងក៏បានឃើញស្នាមអីម្យ៉ាងដូចជាឈាមនោះនៅលើកម្រាលព្រំហើយគាត់នឹងក៏បានដើរបន្តទៅមើលនៅក្នុងបន្ទប់ផ្សេងទៀតហើយគេក៏បានឃើញរូបគំនូរដែលនាងបានគូរនឹងគឺស្អាតស្អាតមែនទែនកំពុងតែមើលឈិនយីក៏បានត្រឡប់មកផ្ទះវិញដោយបំរុងនឹងចេញទៅវិញហើយសត្វតបានលើសម្លេងមនុស្សងុយទឹកគឺនាងឈិនយីនឹងឯងហើយលោកក៏បានសម្លឹងមើលនាងងុយទឹកពីចម្ងាយមួយសម្បក់ទៅពេលគាត់នឹងចេញពីផ្ទះវិញតាមទ្វារក្រោយចាប់តាំងពីថ្ងៃនោះមកគេគឺតាមដានឈិនយីរហូតហើយក៏បានឃើញនាងដូចជាមានទំនាក់ទំនងជាមួយបរិសដែលជាអ្នកលក់កាហ្វេហាងនៅជិតនឹងឯងហើយគាត់នឹងក៏បានតាមដាននាងទៅដល់ចំណាយយន្តកំពុងតែជិះចំណាយយន្តតាមពីក្រោយនាងនោះស្រាប់តែគណៈនៃចម្លែកនោះក៏បានផ្ញើសារមកកាន់លោកថាគេនឹងបានដឹងអ្វីៗគ្រប់យ៉ាងទាំងអស់ហើយក៏បានផ្ញើរូបលោកដែលបានមើលនាងចិនជីកំពុងតែងុយទឹកនឹងឲ្យលោកមើលថែមទៀតកៅឆានចាប់ផ្ដើមមានចំណោទជាខ្លាំងតើអ្នកណាគេជាអ្នកលេងគណៈនៃចម្លែកមួយនឹងបន្ទាប់មកគេក៏បានដឹងថាឈិនយីជាអ្នកធ្វើការក្រុមហ៊ុនធំមួយត្រូវពេលនៅកន្លែងនោះត្រូវការបុគ្គលិកផងនោះលោកក៏បានសម្រេចចិត្តចូលធ្វើការនៅកន្លែងនឹងទៅដើម្បីឲ្យបាននៅចិត្តនាងនៅគណៈពេលនោះកំពុងតែស្វែងរកអតិថិជនសត្វពួកគេក៏បានជួបនឹងមិត្តភក្តិរបស់ខ្លួនពួកគេក៏បានបបួលគ្នាទៅហាងផឹកកាហ្វេនៅចិត្តផ្ទះរបស់នាងនឹងគឺដើម្បីជជែកគ្នាលេងភ្លាមនោះកៅឆានចាប់មានការសង្ស័យទៅលើអ្នកទាំងពីរដល់គេចាប់ដើមឆាតទៅគណៈនៃចម្លែកនោះថាតើទូរស័ព្ទពួកគេមានអ្នកលោតផ្សាយសារមកអត់បន្ទាប់មកខ្លួនក៏ចាប់ដើមសង្កេតទៅលើមនុស្សជុំវិញខ្លួនប៉ុន្តែសារមួយនេះចេះតែបន្តការផ្សាយសារមកកាន់លោករហូតថាគេនឹងកំពុងតែមើលលោកហើយក៏បានដឹងរឿងអាចកំបាំងទាំងអស់របស់លោកផងដែរបន្ទាប់មកនៅក្រុមហ៊ុនបុគ្គលិកក៏បាននាំគ្នាពិភាក្សាគ្នានិយាយថាអត់ឃើញឪពុករបស់ឈិនយីនឹងមកធ្វើការច្រានថ្ងៃហើយបន្ទាប់មកលោកនឹងក៏បានព្យាយាមធ្វើឲ្យខ្លួនសិទ្ធស្នាជាមួយនឹងនាងរហូតដល់បានញ៉ាំអាហារជាមួយនាងប៉ុន្តែគណៈនៃនោះចេះតែបន្តការផ្ញើសារមកកាន់លោកថាតើលោកសប្បាយចិត្តឬទេពេលដែលបានញ៉ាំអាហារជាមួយនឹងកិត្តិករហើយនឹងបានផ្ញើរូបថតលោកនឹងកញ្ញាយិនយីនឹងកំពុងញ៉ាំអាហារជាមួយគ្នាឲ្យលោកមើលថែមទៀតបានធ្វើឲ្យលោកកាន់តែមានការឆ្ងល់ជាខ្លាំងថែមមួយកម្រិតទៀតពេលល្ងាចពួកអ្នកទាំងពីរក៏បានទៅផឹកនៅបារមួយកន្លែងពេលត្រឡប់មកវិញលោកក៏បានព្យាយាមសុំលេខទូរស័ព្ទរបស់នាងប៉ុន្តែនាងមិន
ព្រមឲ្យទេមើលទៅកៅឆានហាក់ដូចជាស្គាល់ខ្លួនច្បាស់ដូចជាកន្លែងស្នាក់នៅជាដើមបានធ្វើឲ្យនាងមានការសង្ស័យទៅលើរូបលោកហើយនាងក៏បានព្យាយាមសួរទៅកាន់លោកថាមានដឹងរឿងអ្វីផ្សេងពីនាងទៀតអត់ព្រមនោះគណៈនៃចម្លែកនោះក៏បានផ្ញើសារមកកាន់លោកថាឥឡូវលោកកំពុងតែមានបញ្ហាហើយព្រមនោះនាងក៏បានកវាត់ទូរស័ព្ទរបស់លោកចោលទៅដាក់ឲ្យលោកនោះសម្លឹងមកចំភ្នែករបស់នាងហើយនិយាយពាក្យពិតប្រាប់នាងទាំងអស់ដោយមិនអាចគេចវេះបានលោកក៏បាននិយាយប្រាប់ថាដំបងឡើយខ្លួនគ្រោះថ្នាក់ចរាចរណ៍ហើយត្រូវបានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចិត្តទេសរបស់នាងហើយខ្លួនក៏បានឃើញនាងនៅតាមបង្អួចគណៈពេលនោះខ្លួនក៏បានសន្យានឹងខ្លួនឯងថានឹងព្យាយាមចូលទៅកាន់ជីវិតនាងឲ្យបានពីព្រោះតានាងនឹងគឺបានឆក់បេះដូងរបស់លោកបាត់ទៅហើយគ្រាន់តែលើអញ្ចឹងភ្លាមយិនយីក៏បានអោបគាត់តែម្ដងទាំងអារម្មណ៍កក់ក្ដៅបំផុតនៅពេលនោះកងអង្គរាជម្ដាយរបស់នាងក៏បានមកទួនឃើញអ្នកទាំងពីរកំពុងតែអោបគ្នាពួកគេប្រុងនឹងវាយទៅលើលោកហើយប៉ុន្តែត្រូវនាងខ្វាត់ទៅហើយនាងក៏បានចាក់ចេញទៅជាមួយនឹងអង្គរាជនឹងទៅបន្ទាប់មកនៅកន្លែងធ្វើការរបស់នាងនាងមិនបានមកធ្វើការទេកៅឆានក៏បានមកតាមរកនាងដល់ផ្ទះប៉ុន្តែលោកមិនអាចចូលក្នុងផ្ទះរបស់នាងបានទេគេក៏បានទៅជួបនឹងបារម្ភម្នាក់ដែលធ្វើការនៅហាងកាហ្វេដើម្បីសួរនាំរឿងរបស់យិនយីប៉ុន្តែលោកមិនបានប្រាប់អ្វីទេគ្រាន់តែបាននិយាយថាជាយាមឲ្យនៅឆ្ងាយពីនាងហើយលោកមិនអាចជួយអ្វីនាងបានឡើយកៅឆានតែតែមករកនាងម្ដងនេះគេនឹងក៏បានឡើងតាមចំណាររបស់ការរដ្ឋានហើយនឹងបានយកស្បាយមកបាញ់ជាសញ្ញាមេអំបៅមានន័យថាគេនឹងចាំនាងនៅហាងបារដែលមានរូបមេអំបៅនឹងឯងបន្ទាប់មកកៅឆានក៏បានមកអង្គុយចាំនាងនៅហាងបារដែលមានរូបសញ្ញាមេអំបៅទាំងតែខ្លួនគ្មានសង្ឃឹមហើយក៏មិនដឹងថាខ្លួនទៅចាំនាងដល់ពេលណាដែរដឹងត្រឹមថានាងនឹងមកជួបនៅវេលាណាមួយការចាំរបស់គាត់ពិតជាមិនខុសបំណងឡើយយិនយីក៏បានមកជួបគាត់អ្នកទាំងពីរក៏បានវិចារអានថែមជាមួយគ្នាពួកគេក៏បានបន្តដំណើរកំសាន្តជាមួយគ្នានៅឯជាយក្រុងទៅលេងមាត់សមុទ្រមើលថ្ងៃលិចជាមួយគ្នាងូតទឹកសមុទ្រជាមួយគ្នាហើយនៅរាត្រីយប់នោះពួកគេក៏បានល្អែមហែមជាមួយគ្នានៅសេចក្តីស្នេហាយ៉ាងក្តៅក្រកុកតែម្ដងបន្ទាប់មកយិនយីក៏បានទៅបង់ថ្លៃស្នាក់នៅរបស់សន្តាគារមួយខែពេញតែម្ដងដើម្បីបន្តភាពល្អែមហែមជាមួយគ្នាបន្តទៀតដោយខេងកាំងឆានឆ្លាញ់ម៉ូតូធំនាងក៏បានសម្រេចចិត្តទិញម៉ូតូធំឲ្យលោកទៀតហើយក៏បាននាំនាងដើរលេងជាមួយទៅស្ពៀបដែលនាងតំបានឃើញពីមុនមើលទៅដូចជាមានក្តីសុខមែនទែនថ្ងៃបន្ទាប់អ្នកនៃចម្លែកនោះក៏បានផ្សាសាមកកាន់រូបគេថាដោយកំណត់ឲ្យគេនឹងមកកាន់កន្លែងមួយគេនឹងបានដឹងថារូបគេនឹងគឺជានរណាហើយកាំងចាំងក៏បានសម្រេចចិត្តទៅតាមម្នាក់ឯងពេលទៅដល់កន្លែងហ្នឹងក៏ជួបនឹងអង្គរាជម្ដាយរបស់នាងគេក៏បានខំព្យាយាមរត់គេចចំណាយឲ្យពួកអង្គរាជនោះក៏បានព្យាយាមជីឡានដេញប្រមុខគេតែម្ដងទៅកាំងឆាងក៏បានព្យាយាមរត់គេចពួកគេបន្តែទីបំផុតពួកគេក៏បានចាប់លោកបានហើយក៏បានវាយលោកជាខ្លាំងដោយពួកគេសួរទៅកាន់លោកថាតើយិនយីនៅកន្លែងណាបន្តែលោកមិនបានប្រាប់ទេហើយពួកគេក៏បានដាក់គាត់នឹងឡើងចាស់ដៃទៅគណៈពេលដែលលោកដឹងខ្លួនវិញស្រាប់តែគណៈនៃចម្លែកនោះក៏បានផ្ញើសារមកកាន់លោកទៀតថាគេនឹងគឺកំពុងតែចាំលោកដោយបង្ហាញវីដេអូមានបារម្ភម្នាក់បានជីកយកសាកសពឪពុករបស់នាងគេខំរត់មកកាន់កន្លែងនឹងភ្លាមនោះបារម្ភម្នាក់នឹងក៏បានរត់ចេញទៅវិញទៅដោយខ្លាចបែកការកាំងឆាក៏បានកាប់វាទៅវិញគណៈពេលនោះយិនជីនិងបដាយរបស់នាងព្រមទាំងបុលីក៏បានមកដល់ហើយលោកក៏ត្រូវបានគេចាត់ប្រកាន់ថាគឺជាធាតកោប៉ុន្តែភ្លាមនោះមិនបានឃើញសាកសពរបស់ឪពុកនាងឡើយបែរជាឃើញសាកសពរបស់កូនក្មេងទៅវិញនៅតាមផ្លូវបុលីក៏បានដោះលែងលោកវិញពីព្រោះតែបុលីបានប្រាប់នៅអ្វីទាំងអស់ថាពួកគេក្រណរៀបចំឈុតឆាកសម្រាប់ឲ្យលោកតែប៉ុណ្ណឹងហើយលោកក៏បានដឹងថាលោកនឹងមិនមែនជាធាតកោដែរហើយក្មេងតូចនោះតាមពិតស្លាប់ជាង20ឆ្នាំហើយប៉ូលីសនឹងក៏បានដោះលែងគេទៅបន្ទាប់មកលោកក៏បានឃើញកញ្ញាសូលីដែលជាមិត្តភក្តិរបស់ខ្លួនមកកាន់ផ្ទះរបស់យិនយីដោយនាងក៏បាននិយាយទៅកាន់យិនយីថានាងអាចកុហកកាំងឆានបានប៉ុន្តែមិនអាចកុហកនាងបានទេនៅគណៈពេលនោះកាំងឆានក៏បានចូលមកផងដែរតាមពិតគណៈនៃចម្លែកនោះគឺជាកញ្ញាសូលីជាអ្នកតាមដានលោកពីព្រោះតានាងនឹងគឺស្រឡាញ់លោកខ្លាំងណាស់ខ្លួនក៏បានដាក់កម្មវិធីនៅក្នុងទូរស័ព្ទរបស់លោកដាក់កាមេរ៉ានៅក្នុងកែវយឹតរបស់លោកហើយរឿងគ្រប់យ៉ាងដែលលោកបានឃើញនាងក៏បានដឹងទាំងអស់ផងដែរហើយក៏បានបន្តទៀតថាគ្រប់យ៉ាងដែលនាងធ្វើនឹងពីព្រោះតានាងស្រឡាញ់លោកតែម្នាក់ប៉ុណ្ណោះគណៈពេលនោះខាវយីក៏បានចូលមកផងដែរហើយលោកក៏ជាអ្នកចូលរួមខាងការរបស់នាងហេតុផលចូលរួមដៃជាមួយនាងពីព្រោះតែលោកនឹងគឺស្រឡាញ់នាងនឹងឯងតែកាំងឆាងក៏បានឆ្លើយថាខ្ញុំមិនបានស្រឡាញ់នាងទេដោយសារតែកាំងឆាងមិនបានស្រឡាញ់ខ្លួនកញ្ញាសូលីក៏បាននិយាយថាអញ្ចឹងនាងរស់នៅក៏គ្មានប្រយោជន៍អីដែរនាងបំរុងនឹងយកទឹកអាស៊ីតមកផឹកសម្រាប់ខ្លួនទៅហើយស្រាប់តែយិនយីក៏បានទៅនិយាយប្រាប់នាងថាថ្ងៃណាមួយនាងនឹងជួបមនុស្សដែលខ្លួនស្រឡាញ់ពិតប្រាកដហើយជាថ្ងៃដែលនាងមានក្តីសុខបំផុតផងដែរដូច្នេះនាងមានសិទ្ធិស្រឡាញ់អ្នកណាទាំងអស់ហើយចំណែកឯខ្ញុំវិញគឺមិនមានសិទ្ធិស្រឡាញ់អ្នកណាឡើយ
ហើយខ្ញុំក៏មិនបានស្រឡាញ់កាំងឆានដែរអ្វីដែលខ្ញុំធ្វើគ្រាន់តែជាការបំបត្តិការអបសុខរបស់ខ្ញុំទេយិនយីក៏បានដណ្ដើមយកទឹកអាស៊ីតចេញពីដៃរបស់កញ្ញាសូលីដើម្បីសម្លាប់ខ្លួនឯងវិញប៉ុន្តែវាបានកំពប់ហើយក៏បានបែកខ្ចាយអស់ទៅបន្ទាប់មកសូលីហើយនឹងឆាយយីក៏បានត្រឡប់ទៅវិញទុកឲ្យអ្នកទាំងពីរនេះនិយាយគ្នានៅពេលនោះសិនយីក៏បានសួរទៅកាន់លោកថាតើលោកមិនដឹងអាចកំបាំងរបស់ខ្ញុំអ្វីខ្លះលោកក៏បានប្រាប់ថាបានឃើញនាងសម្លាប់ឪពុករបស់ខ្លួននៅពេលនោះនាងក៏បានឆ្លើយថាពិតណាស់នាងជាអ្នកសម្លាប់ឪពុករបស់ខ្លួនអញ្ចឹងលោកអាចយករឿងនេះទៅរាយការណ៍ប្រាប់ប៉ូលីសបានប៉ុន្តែកាងឆាក៏បានតបទៅវិញថាទោះបីជាអតីតកាលរបស់អូនអាក្រក់យ៉ាងណាក៏បងនៅតែស្រឡាញ់អូនហើយស្រឡាញ់រហូតមិនប្រែឡើយក្នុងពេលនោះម្ដាយរបស់នាងក៏បានយកនាងជិះឡានទៅវិញទៅហើយលោកក៏បានសម្រេចចិត្តជិះម៉ូតូតាមឡានរបស់នាងតែម្ដាយរបស់នាងក៏បានឲ្យតង្កងឡានកាន់តែបន្ថែមល្បឿនដោយគ្មានជម្រើសលោកក៏បានជិះទៅមុខឡានហើយក៏បានជន់ហ្វាំងឲ្យម៉ូតូដួលតែម្ដងទៅយិនយីក៏បានចុះមកមើលលោកប៉ុន្តែពេលនោះស្រាប់តែលោកក៏បានឃើញឪពុករបស់នាងចេញមកតាមពេតគ្រប់យ៉ាងកាងឆាងគឺយល់ច្រឡំទាំងអស់បរិសម្នាក់នឹងគឺជាប្តីរបស់នាងហើយនាងត្រូវរៀបការជាមួយនឹងគាត់ដោយសារតែជួយដោះបំណុលម្ដាយរបស់នាងហើយនាងក៏បាននិយាយប្រាប់ពីហេតុការណ៍ដែលលោកបានឃើញកាលពីប្រហែលថ្ងៃមុនហ្នឹងតាមពិតម្ដាយរបស់នាងទោះសម្ដីជាមួយគ្នាជាមួយនឹងប្តីរបស់នាងនឹងឯងហើយម្ដាយរបស់នាងក៏ខឹងឆេកឆាវទប់អារម្មណ៍មិនបានក៏ទៅរុញគាត់ហើយក៏ដួលខ្លួនឯងទៅបន្ទាប់មកនាងក៏បាននាំម្ដាយរបស់ខ្លួនហ្នឹងចូលទៅក្នុងបន្ទប់របស់ខ្លួនហើយម្ដាយក៏បានដឹងខ្លួនខុសក៏បានឲ្យនាងទៅធ្វើទឹកតែខ្ញីជូនគាត់ពិសាតែបន្ទាប់បានធ្វើរួចរាល់សັບតាមប្តីរបស់គាត់មានជំងឺរើឡើងហើយម្ដាយរបស់នាងហើយនឹងនាងក៏បានជួយសង្គ្រោះគាត់ទៅហើយអ្វីដែលគាត់យកមកទៅកប់នោះគឺជាសម្ភារៈកូនក្មេងដែលនាងគិតថាបង្រុងនឹងទុកឲ្យកូនរបស់នាងពេលដែលកើតមកនឹងដែលដឹងរឿងគ្រប់យ៉ាងហើយកាងឆាក៏បានសម្រេចចិត្តចាក់ចេញពីអាទីក្រុងនឹងបន្ទាប់ពី10ឆ្នាំក្រោយមកគាត់ក៏បានត្រឡប់មកម្ដងទៀតក៏បានឃើញផ្ទះមួយនឹងត្រូវបានគេដាក់លក់ហើយម្ដាយរបស់នាងក៏មានបំណុលច្រើនហើយក៏បានស្លាប់បាត់ទៅគេនឹងក៏បានទៅសួរបរិសដែលធ្វើការនៅហាងកាហ្វេនឹងអំពីកន្លែងដែលនាងរស់នៅហើយគាត់ក៏បានប្រាប់ពីកន្លែងដែលនាងរស់នៅទៅហើយគេក៏បានធ្វើដំណើរទៅរកនាងតាមពិតនាងស្រឡាញ់លោកខ្លាំងណាស់ហើយនៅចាំលោករហូតហើយអ្នកទាំងពីរនេះក៏បានរស់នៅជាមួយគ្នាទៅសាច់រឿងក៏កាត់បញ្ចប់តែប៉ុណ្ណឹងតែមានអរគុណច្រើនសម្រាប់ការតាមដានទស្សនាទាំងបណ្ដារហូតដល់ចប់សូមជួយចុច Subscribe និង Like ឲ្យវីដេអូមួយនេះរបស់ Admin មួយផងហើយ Admin សន្យាថានឹងរករឿងថ្មីថ្មីផ្សេងៗទៀតមកសម្រាយជូនទៅដល់បងប្អូនទស្សនាកំសាន្តបន្តទៀតគណៈពេលនេះ Admin រំដួលលាសិនហើយបាយបាយ